អេវមេសតាំងសោតនេឈ្មោះមង្គលសោតគឺខ្ញុំអានន្ទបានស្ដាប់មកហើយយ៉ាងនេះថា ឯកាំងសមយ៉ាងតកវិតយ៉ាងវិហរតចេតវនេអនាថបណ្ណកាសអារាមេសម័យ ព្រះដ៏មានព្រះភិយត្រង់គង់នៅក្នុងវត្តចេតពុនជាអារាមរបស់អនាសេដ្ឋី ទៀបក្រងសាវត្ថី អដ្ឋកោអញ្ញតរាទេវតាអភេកន្តាយរតអភេកន្តវណ្ណាកេវលកបញ្ចេតវនាងអោភិសេត្វាយេនភគវិតេនុបសង្កមត្វាភគវន្តាំអភិវេតេត្វាឯកមន្តាំអត្ថាសេលំដាប់នៅឯងទេវតាអង្គមួយកាលដែលរាត្រីបឋមយាមកន្លងទៅហើយ មានរស្មីដ៏ល្អញ៉ាំងវត្តចេតពុនចំវិញ ទាំងអឲ្យភ្លឺស្វាងហើយ ព្រះដ៏មានព្រះភិយត្រង់គង់ក្រោមទីណា ក៏ចូលទៅក្នុងទីនៅ លើចូលទៅដល់ ហើយទើបថ្វាយបង្គំចំពោះអង្គព្រះដ៏មានព្រះភិយ ហើយឈរក្នុងទីនៅសំគួរ ឯកមន្ត តាំង ទេតាកោសាទេវតាភគវន្តាំគាតាយអាចភិសង្កាទេវតា នុឈរ ក្នុងទីដ៏សំគួរ ហើយទៅក្រាបទូលព្រះដ៏មានព្រះភិយដោយពាក្យជា ថា យានិថាពហោទេវិមនោសាចមង្គលានិអចន្តយងអាខង្កមា ណា សោតានាងប្រយមង្គលមតតមន្តទេវតានមនោ ទាំងឡាយជាច្រើន ប្រាថ្នានៅសេរីសួស្តីបានកើតស្រោកនៅមង្គលទាំងឡាយ សូមព្រះអង្គទ្រង់ព្រះមេត្តា បាយប្រាំ នៅមង្គលដ៏អត់ដំ ព្រះដ៏មានព្រះភិយត្រង់ត្រាសំដែងតពាទេវតានៅដោយពុទ្ធភិយថាយ៉ាងនេះ តាងអសេវនាចពាលានាមបណ្ឌិតានញ្ចសេវនាបោចបោចនិយានាង អេតាមមង្គលមតមង្គរិយាមិនសែកដើមបកលពីលទាំងឡាយមួយ កិរិយាសែបកបនៅមកលជាបណ្ឌិតទាំងឡាយ កិរិយាបជាដល់មកលតែគួរបជាទាំងឡាយមួយទាំងបីនេះ ជាមង្គលដ៏អត់ដំ បដិរូបតេ សវិសោចផង បញ្ញកតបញ្ញតាអត្តសម្មាបណៃតចអេតំមង្គលមតមង្គរិយា នៅ ក្នុងប្រទេនសំគួរមួយភាវៈនៃមគលបានធ្វើបន្ត ហើយ ក្នុងកាលមុនមួយ កិរិយាតម្កល់ខ្លួនដោយប្រពៃមួយទាំងបីនេះ ជាគលដ៏អត់ដំ ភាសាចាញ់ចសបញ្ចវិនយោចសសង្ខកោសភា តាចយាវិចា អេតាមមង្គលមតមភាវៈនៃមគលបានស្ដាប់ បាន រៀនហើយដោយច្រើនមួយ សិលសាងគឺសេចក្តីជ្លាវឆ្លាក្នុងអត្តកម្មរបស់ អ្នក នឹងក្រមួយវិន័យដែលមកគល់សិក្សាដោយប្រពៃមួយវាចាដែលមកគល់ត្រាំត្រូវមួយទាំងបួននេះជាមង្គលដ៏អត់ដំមេត្តាបេតងបាតនាមបតតិរាសសង្កងអនាកលាចកម្មន្តអេតាមង្គលមតមង្គរិយាបំរើមេដាមួយកិរិយាបំរើនៅបៃតាមួយសេចក្តីសង្គ្រោះបត់នឹងភរិយាមួយការងារទាំងឡាយដែលមិនច្របោកច្របល់ទាំងបួននេះជាមង្គលដ៏អត់ដំទានញ្ញធម្មចរិយាចញាតកានញ្ញសង្ឃោអនវជានិកាមានិអេតាមង្គលមតមង្គកិរិយាបរិច្ចាមួយកិរិយាប្រព្រឹត្តនៅធម៌មួយសេចក្តីសង្គ្រោះញាតិទាំងឡាយមួយការងារទាំងឡាយដែលមិនមានតមួយទាំងបួនជាមង្គលដ៏អត់ដំមារតីវិរតីបាបាមាចបាចសាញ្ញមោអបមាតចធម្មេសអេតាមង្គលមតមង្គកិរិយាក្នុងបាបនឹងកិរិយាវាចាបាបមួយសេចក្តីសង្រួមចាកិរិយាផឹកនៅទឹកស្រវឹងសេចក្តីមិនប្រមាទក្នុងធម៌ទាំងឡាយមួយទាំងបីនេះមង្គលដ៏អត់ដំគារវចនិវាតាចសន្តថៃចកតញ្ញតាកាលេនធម្មសវនំអេតាមង្គលមតមង្គសេចក្តីគោរពចំពោះបុគ្គលដែលគួរគោរពមួយកិរិយាប្រព្រឹត្តបន្ទាបនៅខ្លួនមួយសេចក្តីត្រេកអរចំពោះរបស់ដែលមានមួយភាវៈនៃមគ្គលអ្នកដឹងនៅឧបការៈដែលអ្នកដទៃឲ្យដល់ខ្លួនមួយកិរិយាស្ដាប់នៅធម៌តាមកាលមួយទាំងប្រាំនេះមង្គលដ៏អត់ដំខានតចសាវចាសតាសមនានញ្ញតៈកាលេនធម្មតាកាចាអេតាមង្គលមតមង្គសេចក្តីធនមួយភាវៈនៃមគ្គលណាគេប្រដៅបានដោយងាយមួយកិរិយាឃើញបានជួបនៅសមណៈទាំងឡាយធម្មសាកាចាគឺកិរិយាសន្តានាទៅវិញទៅមកនៅធម៌កាលមួយទាំងបួននេះជាមង្គលដ៏អត់ដំតបោចព្រមចរិយាចរិយសច្ចនិត្យសនាមនពានសច្ចកិរិយាចអេតាមង្គលមតមង្គសេចក្តីជាយាមដល់នៅបាបធម៌មួយកិរិយាប្រព្រឹត្តនៅធម៌ដ៏ប្រសើរមួយកិរិយាឃើញនៅអរិយសច្ចទាំងឡាយមួយកិរិយាធ្វើឲ្យជាច្បាស់នៅព្រះនិព្វានមួយទាំងបួនជាមង្គលដ៏អត់ដំផតថាសលោកធម្មេចតញ្ញសនកម្មបតិសោវិរជាងខេមង្អេតាមង្គលមតមង្គចិត្តនៃមគ្គលដែលលោកធម៌ទាំងឡាយពលត្រូវហើយមិនរំពើបញាប់ញ័រមួយមិនមានសេចក្តីមួយមានទលេគឺរះទះទៅប្រាស់មួយជាចិត្តសែមសានមួយទាំងបួននេះជាមង្គលដ៏អត់ដំអេតាទិសានិកាត្វានសัพធម្មបរាជិតាសពតសោតាំងកាឆន្ទតនសាមង្គលមតមន្តទេវតានមនោទាំងឡាយធ្វើនៅមង្គលទាំងឡាយប្រកបដោយហើយជាអ្នក មិនចាចាញ់ក្នុងទីចំពួនតែដល់នៅសេរីសួស្តីក្នុងទីចំពួនមនាលវតាអ្នកចូលប្រកាន់ជឿថាមង្គលទាំង38ប្រការមានកិរិយា តែគ្រប់នៅបុគ្គលភាជាដើមនរបស់ទេវតានិងមនុស្សទាំងអំបាលណជាមង្គលដ៏ឧត្តម។